នេះស្វាគមន៍មកកាន់ Channel Cake នៃ Money Online អូខេនឹងហើយថ្ងៃនេះដែរខ្ញុំមាន website ថ្មីដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងគ្នារកលុយ free ជាមួយ website មួយហ្នឹងអូខេហើយគឺ website មួយហ្នឹងគឺពុកម៉ែបងប្អូនទាំងគ្នាអាចរកលុយ free បានបើសិនជាមានលុយអាចដាក់លុយទៅដើម្បីដកលុយជាមួយ website មួយហ្នឹងអូខេហ្នឹងហើយគឺសម្រាប់ការដាក់លុយសម្រាប់ទុកដកជាមួយ website មួយហ្នឹងគឺអត់មានទេគឺសម្រាប់ការដាក់លុយអីវ៉ាន់ចាំតិចតែខ្ញុំកំពុងដើរជាមួយនឹងការដាក់លុយជាមួយ website ហ្នឹងអូខេហ្នឹងហើយតោះយីទេអារកការដាក់លុយគឺទុកម្ដុំសិនទៅអូខេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនទាំងគ្នាចង់ចុះឈ្មោះជាមួយ website ហ្នឹងអាចចុចនៅខាងក្រោម link description របស់ខ្ញុំខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះជាមួយ website ហ្នឹងអូខេហ្នឹងហើយជាមួយនឹង website ហ្នឹងបើសិនជាពុកម៉ែបងប្អូនចង់ចុះឈ្មោះអូខេអាចចុះឈ្មោះបានបើសិនអត់ចង់ចុះឈ្មោះជាមួយ website ទេក៏បានដែរក៏បញ្ហាដែរអូខេហ្នឹងហើយទៅពេលពុកម៉ែបងប្អូនទាំងគ្នាបើសិនចង់ចុះឈ្មោះអាចចុចតាម link នៅខាងក្រោម description របស់ខ្ញុំនឹងមកខ្ញុំដាក់ link ដើម្បីពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះអូខេទី1គឺពុកម៉ែបងប្អូនទាំងគ្នាសូមដាក់ឈ្មោះមកទី2គឺ Gmail ទី3គឺ password ទី4ក៏ password អូខេហ្នឹងហើយអញ្ចឹងសូមគ្រីសនៅក្លោនទូចនេះមួយហើយចុចខាងក្រោមនេះមកអូខេហ្នឹងហើយនៅពេលដែលចុះឈ្មោះបានហើយគឺពុកម៉ែបងប្អូនទាំងគ្នាសូមយក Gmail ហើយ password ហ្នឹងហើយចុច verify វាឡើងនេះទៅចុច click ក្លោននេះទៅដើម្បីទៅ verify នៅពេលដែលវា click ក្លោនហ្នឹងហើយគឺពុកម៉ែបងប្អូនទាំងគ្នាអាចចុចខាងក្រោមមួយហ្នឹងនឹងចូលទៅក្នុង website មួយហ្នឹងហើយអូខេហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរចូលទៅក្នុង website មួយហ្នឹងទាំងអស់គ្នាដើម្បីរកលុយ free ជាមួយ website មួយហ្នឹងអូខេនៅពេលពុកម៉ែបងប្អូនទាំងគ្នានេះសូមនេះយក Gmail អូខេហ្នឹងហើយខ្ញុំសូមដាក់ Gmail បន្តិចសិនអូខេនៅពេលពុកម៉ែបងប្អូនទាំងគ្នាបានចុះឈ្មោះហើយសូមយក Gmail ដាក់ឡើងហ្នឹងចុចឡើងនេះដើម្បីទៅ verify ជាមួយនឹងនេះអូខេអូខេកន្លែងនេះគេឲ្យយើងរើភ្លើង stop យើងរើអស់ទៅភ្លើង stop មានកន្លែងណាហ្នឹងរើអស់ទៅអូខេសិនជាអស់ហើយចុចឲ្យបានគ្រីយើងមកយើង verify ចុចក្លោនក្រោមនេះមកអូខេឥឡូវយើងសូមចូលទៅក្នុង website មានតោះគ្នាហ្នឹងហើយនៅពេលចុះឈ្មោះដំបូងគឺគេ free ចំនួន5000 server សម្រាប់ពុកម៉ែបងប្អូនតោះគ្នារកលុយ free ជាមួយ website ហ្នឹងអូខេចុច line tray ក្រហមនេះមកហ្នឹងហើយដើម្បីចូលទៅទីងចំនួនបាក់សៃដើម្បីរកលុយ free ជាមួយបាក់សៃមួយហ្នឹងអូខេហើយយើងធ្វើការចុចចំនួន5000នេះមកដើម្បីទីងមួយអូខេឥឡូវយើងបានមួយយើងទីងបានមួយហ្នឹងចំនួន5000 server អូខេហ្នឹងហើយសម្រាប់ការទីងហើយសម្រាប់ការរកលុយ free អាចចុចមើលកន្លោនខាងក្រោមបានអូខេហើយសូមចុចតាមគេទៅដាក់លេខ7នៅកន្លែងហ្នឹងទៅគឺយើងទទួលបាន
កាត់បន្ថែមអូខេចុចកន្លងក្រោយទៅនេះអូខេគឺឈ្មោះខ្ញុំហើយលើខ្ញុំបានដល់250ហ្នឹងហើយសូមចុចកន្លងទី2នេះទៅដើម្បីរយទៀតហើយលេខគេឡើយនេះលេខមិនយើងត្រូវវាអញ្ចឹងតាមគេចុចកន្លងហ្នឹងទៅនឹងទទួលបានឥឡូវខ្ញុំដាក់ចំនួន100អញ្ចឹងខ្ញុំនឹងសល់តែ300ទេហ្នឹងហើយធ្វើការចុចតាមគេអញ្ចឹងទៅយើងនឹងទទួលបានកាក់បន្ថែមហើយអូខេហ្នឹងងាយងាយស្រួលទេហើយធ្វើចឹងអស់គ្នាទៅអូខេចុចលេខតាមនឹងទៅគឺយើងនឹងទទួលបានហើយអូខេខ្ញុំទទួលបាន16ឥឡូវឃើញនេះខ្ញុំឡើងគឺកាក់ខ្ញុំឡើងសម្រាប់ទុកទិញបាក់សៃហ្នឹងអូខេហ្នឹងហើយសូមធ្វើការចុចទៅអូខេខ្ញុំបាន11ទៀតអូសម្រាប់ online នេះគឺកន្លែងដាក់លុយខ្ញុំសុំទោសមិញខ្ញុំដើររត់ឃើញគឺវានៅខាងក្រោមគេនេះបងប្អូនទាំងនេះអាចចុចនៅខាងក្រោមហ្នឹងគឺសម្រាប់ការដាក់លុយជាមួយ website ហ្នឹងអូខេនេះក្លោនមួយនេះខ្ញុំទំរើឃើញមិញដែរអូខេជាមួយការដាក់លុយយើងអាចដាក់ពី100រូបទៅសម្រាប់ការចង់រកលុយ free ជាមួយ website ហ្នឹងអូខេនៅជាមួយ website មិញនឹងខ្ញុំមានតែប៉ុណ្ណឹងដែរសម្រាប់បង្ហាញពួកម៉ែបងប្អូនទាំងគ្នាអូខេបើសិនជាចូលចិត្តកុំភ្លេចជួយ like និងជួយ subscribe ដល់ឆានែលនេះដើម្បីទទួលបានវីដេអូដែរថ្មីៗប្លែកៗពី channel K នេះ online អូខេជួបគ្នានៅវីដេអូក្រោយ